ណាទៀតម៉ែខ្ពស់តើក៏អីតើមកចុចប៉ុណ្ណេះអត់ដល់អូអានេះវាត្រឡប់អសយើងធ្វើម៉េចកុំឲ្យវាត្រឡប់អសអានេះមានចេះហីនេះគេត្រឡប់ប្រាប់កណាម្ដងត្រឡប់ប្រាប់កណាម្ដងតើកណាធ្វើម៉េចហ្នឹងកណាដែរឡាយអរអឺលោកធ្លាប់ប្រាប់កណាម្ដងតែកណារឿងចឹងចឹងកណាទៅចេះចាំអីកណាអឺអូត្រូវហើយឆ្លាតដែរតើណាញោមញោមគាត់ថាចូលអួតខ្លួនឯងទេដាក់កាមេរ៉ាមកទៀតកណាដាក់កាមេរ៉ាមកឥឡូវត្រូវហើយទៀតណាប៉ុន្តែវារៀងមើលច្បាស់តែអីនិយាយលើអ្នកមើលច្បាស់និយាយលើណាព្រះនៅយុវវ័នអត់អស់ចិត្តបរិញ្ញនៅយុវវ័នអត់អស់ចិត្តលោកបរិញ្ញនឹងទីទៀតណារៀនប្រសងនៅវត្តពោធិវ័នទៀតហើយញាតិញោមដែលសុំរៀនថ្ងៃមុនហ្នឹងចូលក្នុងផេកហ្នឹងទៅហើយចាំរៀនទៅណាព្រោះមេរៀននេះมันពិបាករៀនទេមែនតើទៅទេថាមិនប្រមាទយើងថាដូចប្រមាទធម៌មិនប្រមាទទេប៉ុន្តែបើព្យាយាមបន្តិចមិនអីទេតើតងសិក្ខាបទជាពិសេសលោកម្ចាស់ដែលតំបុះតំបុះអីហេមិនថាអ្នកតំបុះអ្នកបុះយូរហើយហិញសយអត់ចេះទេចឹងដឹងតែប៉ាណាទៅបានតែណាស្អីខ្លះក្រាខៀនអត់ស្អាតទេនឹងញោមណាយទិញប្រកេននេះចាំមើលណារៀនតានោះឲ្យតែចេះកតហើយចាំកណាបញ្យលក្រោយអឺពុកតបាត់ធ្វើអនបាត់ធ្វើនេះមើលមកចូលបន្ទប់កណាណាឥឡូវនេះយើងថ្ងៃនេះយើងរៀនកតបដាណានិយាយបដាថ្ងៃនេះយើងរៀនតកតងជាមួយនឹងកម្មបត្តិតាមពិតទៅយើងគូចេះអស់ហ្នឹងសិក្ខាបទទាំងអស់ហ្នឹងហើយមេរៀនទាំងអស់ហ្នឹងហើយយើងគូមិនមែនមានន័យថាយើងរៀនតែកម្មបទតកតងហ្នឹងតកតងហ្នឹងបាណាតិបាតហ្នឹងអ្នកខ្លះហ្នឹងលើថាបាណាតិបាតមេរៀនស្រួលស្រួលសម្រាប់អ្នកចេះហើយមែនទែនទៅបើយើងរៀនអស់ទៅវាមិនជារឿងស្រួលប្រហែលទេគណាព្រោះបាណាតិបាតគឺរៀនច្រើនយ៉ាងនេះណាគឺរៀនច្រើនដូចកត់ហ្នឹងហើយអសកណាមើលទៅមើលឲ្យច្បាស់ប្រយ័ត្នច្រឡំពោះអសកណាមិនដែលស្អាតទេពោះអសអ្នកប្រើគេតាំងពីដើមមកកណាត្រឡប់ទៅវាយកុំព្យូទ័រទៅពេលមកទៅបរៀនក្នុងនេះអញ្ចឹងវាហើយសរសេរដៃអញ្ចឹងអត់ដឹងកណាព្រៀនជួបវាន់រាប់ឆ្នាំហើយកណាមិនសូវកត់ទេកណាឲ្យតែ
លោកកាត់ទីទៀតកាត់ទៀតឡើយមេរៀនច្រើនតាក់ទងបានអតិបាននេះហើយញាតិខ្ញុំគាត់មើលជួយជួយแชร์ម្នាក់មួយអូលោកចៃអៀនភិរតតែខាងសៀមរៀបស្វ័យបង្គំតែគាត់បានលើកដៃតែជាប់ដៃចុចវិស័កគណៈជួយแชร์ម្នាក់មួយហ្នឹងបរិញ្ញាបត្រសៀកមកចាញ់គេជេរគ្នាមិនមុនឃើញគេជេរគ្នាឃើញគេសៀកច្រើនហ្នឹងឯងសៀកប៉ុណ្ណឹងបានណាពីណាគេជួយแชร์ក៏ជួយចង់គេបន់ជួយแชร์ទៀតគណៈគណៈឥឡូវកាត់ហើយនៅកាត់កាត់កាត់ដូចក្រហមទាំងអស់ទាំងអស់ហ្នឹងពីក្រហមបានវាខៀវបានតែប៉ុន្តែយើងចំណាំខ្លួនយើងទៅប៉ុន្តែគណៈថាយល់ល្អព្រោះនេះសិតតែជាគោលបានអតិបត្តិវាមិនមែនរៀនតែប៉ុណ្្នឹងទេនៅបែងចែកផ្សេងផ្សេងទៅទៀតនៃផ្សេងផ្សេងទៅទៀតហើយដោយនៅក្នុងប្រយោគអីត្រូវបែងចែកដោយកំណត់ឲ្យទៀតភេកកណាមែនភេកកណាឈ្មោះកណាព្រះគ្រូពោធិរតនញ្ញាណហើយដាក់ក្នុងចុងអង់គ្លេសភេកសៀប្រកេនកណាអបកុនទៀតណាឥឡូវហ្នឹងនេះមកយើងកាត់ហើយទៅបាណាតិបាតសិក្ខាបទទី1គឺបាណាតិបាតចែកដោយនៃផ្សេងផ្សេងខ្ញុំមិនណាអង្គុយហ្នឹងបាំងប៉ុន្តែអត់អីបាំងអ្នកនៅក្នុង Facebook ដោយនៃផ្សេងផ្សេងដោយនៃទី1ហ្នឹងគឺដោយមូលមូលណាដោយមូលយ៉ាងម៉េចហើយដោយនៃទី2ហ្នឹងគឺដោយកម្មនៃទី3ដោយទ្វានៃទី4ដោយតោនៃទី5ដោយអង្គនៃទី6ដោយអារម្មណ៍នៃទី7ដោយវេទនានៃទី8ដោយប្រយោគនឹងបាណាតិបាតគេរៀនច្រើនចឹងណាកណាលោកចាស់ភិរតខ្ញុំណាសុខទុក្ខធម្មតាទេណាណាឥឡូវយើងកាត់មកទី1គេដាក់តខាងចុងខាងចុងក៏បានតែស្រួលរៀនណាដាក់ខាងចុងទៅនៃទី1ដោយមូលណានៃទី1ដោយមូលដោយមូលដោយមូលហ្នឹងចុចចុច2មកហើយកាគឺដោយតោស័កទៅចុច2មកដាក់កើតព្រោះជាងមកបានដែរស្រួលយល់តកើតព្រោះតោស័កនិងមោហៈជាមូលចឹងណាអញ្ចឹងបាណាតិបាតមានតែ2ឯមូលគឺដោយតោសៈនិងមោហៈជាមូលនឹងហើយនេះតែຕ້ອງច្រើនទៀតហើយដៅដោយដោយមូលដល់កើតព្រោះហើយនៅកើតព្រោះតោស័កនិងមោហៈជាមូលទី2ដោយកម្មដោយកម្មជាកាយកម្មណាបានតែបានគឺដោយជាកាយកម្មហើយនៅលេខ3
ដោយទ្វាទ្វាហ្នឹងគឺយើងដឹងហើយថាកន្លែងកើតជាកាយទ្វានិងវិច័យទ្វាឃើញទេប្រយ័ត្នច្រឡំគ្នាពីហ្នឹងព្រោះនៅក្នុងបានន្តិបាតបើដោយកម្មជាកាយកម្មឯងយល់ទេគណនតែដោយទ្វាវាមានកាយទ្វានិងវិច័យទ្វាចាំមើលតិចទេគេសួរថាអាកាយកម្មនិងកាយទ្វាកាយកម្មនិងកាយទ្វាខុសគ្នាមិនយល់ទេកាយដូចគ្នាប៉ុន្តែគ្រាន់តែប្រើពាក្យថាទ្វាហើយនិងកម្មតែប៉ុណ្្នឹងឯងណាព្រោះយើងឆ្ងល់ថាវាគួរថាបានន្តិបាតដោយកម្មវាគួរបើថាហើយដោយទ្វាបើថាវាដោយកាយទ្វាហើយវិច័យទ្វាអញ្ចឹងវាដោយកម្មវាគួរតែកាយកម្មឯងនិងវិច័យកម្មដែរមិនបានឲ្យមានវិច័យកម្មក្នុងនៃទី3ហ្នឹងទី2ហ្នឹងឥឡូវទី3ហើយនៅទី3ហើយនៅកាយទ្វានិងវិច័យទ្វាវិច័យទ្វាទី4ដោយតោសដោយតោសភាសាបាលីហៅថាមហាសាវជ្ជឬក៏អបសាវជ្ជប៉ុន្តែយើងសេភាសាខ្មែរថាមានតោសច្រើននិងតោសតិចយើងដាក់តិចមុនក៏បានដែរតោសតិចមុនតោសច្រើនមុនក៏បានអាហ្នឹងវាតាមធម្មតាមានតោសច្រើននិងមានតោសតោសតិចហើយយើងត្រូវវិញ្ញាណតទៅទៀតមិនបានតោសតិចផងតោសច្រើនផងអានឹងយើងបែងចែកតាមនឹងទៀតណាព្រោះសិក្ខាបទមួយមួយហើយតាមពិតតែយើងត្រូវរៀនច្រើនអាដោយមូលដោយតោសៈមូលនិងមោហៈមូលប៉ុន្តែយើងរៀននៅយពុវ័នចេះហើយអភិធម្មតោសៈមានប្រមាណ10ចាំអត់តោមនោសៈសហកតังបដិខៈសម្បយតังអសង្ខារិកังមែនទេតោមនោសៈសហកតังបដិខៈសម្បយតังសសង្ខារិកាំងមានតែពីរណាចុះមោហៈមូលមានប្រមាណមោហៈមានពីរមោហៈពីរអីគេឧបេខាសហកតังអីគេទៀតដល់ឧទ្ធិអធិចាភិឆេកិឆាពីរហ្នឹងអសង្ខារឹកដូចគ្នាហ្នឹងជាមោហៈហើយហ្នឹងផ្លេចអស់ហើយដាច់ពីរគណាឥឡូវដោយអីមិញដោយតោតិចតោតិចនឹងតោច្រើនទីប្រមាណដល់តោទៀតទី5ដោយអង្គបាណាតិបាតមានប្រមាណ5អង្គ5ដល់អង្គមាន5មានអង្គ5ដែរមានអង្គ5ចង់ហ្នឹងមកយើងស្រួលយល់លុនយើងហើយត្រូវរៀនចាំមើលបំបែកមួយមួយមួយមិនដឹងបានអតិតទេចឹងហើយយើងតែពេលដែលយើងរៀនចេះទៅវាធ្វើឲ្យយើងជ្រះថ្លាខ្លួនឯងពេលតែចេះទៅបើយើងអត់ចេះនៅតែល្ងង់ខ្លួនឯងតែឯងហើយកុំគិតថាសិក្ខាបទបាណាតិបាតសូត្រយាយតាតាសូត្រសូត្ររាល់ថ្ងៃយើងសូត្ររាល់ថ្ងៃមិនជារឿងងាយទេបើយើងរៀនឲ្យអស់ល្អិតល្អន់ទៅមិនជារឿងងាយទេពធរបស់ព្រះអង្គត្រូវយើងរៀនច្រើនហ្នឹងហើយហើយនៅមានអង្គ5មិនបាច់តន់បំបែកទេណាចេះអង្គ5ហ្នឹងនៅមានបាណោសត្វមានជីវិតបាណសញ្ញតាក្តីនឹងឋានសត្វមានជីវិតវិធកចិត្តវធកមិនវិឯវធកចិត្តគិតនឹងសម្លាប់គិតនឹងសំឧបសម្លាប់មកព្យាយាមនឹងសម្លាប់ទេនមរណាសត្វស្លាប់ប្រការព្យាយាមនោះណាអញ្ចឹងឥឡូវគណសួរបាណតិបាតមានអង្គ5បាណោសត្វមានជីវិតបាណសញ្ញតាសក្តីនឹងឋានសត្វមានជីវិតវធកចិត្តចិត្តគិតនឹងសម្លាប់ឧបកម្មព្យាយាមនឹងសម្លាប់ងាប់នៅសិនណានៅដាច់បាណាតិបាតនៅនៅ
មានបាបអត់មានហេតុអីព្រោះមានចិត្តគិតប៉ងហើយបានព្យាយាមនឹងធ្វើឆ្លើយមួយម៉ាត់យ៉ាងខ្លីថាព្រោះអកុសលចិត្តមានចិត្តជាបាបព្រោះអកុសលចិត្តតែប៉ុណ្ណេះត្រូវចាព្រោះមានចិត្តជាអកុសលបាបចិត្តចង់សម្លាប់គេហើយដែលចិត្តល្អចិត្តចង់បៀតបៀនគេហើយដែលចិត្តល្អចង់ឧទាហរណ៍ថាអ្នកនឹងថាឧទាហរណ៍ថាអ្នកនឹងយើងស្អប់ហ៎ជាមនុស្សជួចជាតិជាមនុស្សអាក្រក់ជាមនុស្សសាហាវយំខ្នងប្របណ្ណាក៏ដោយយើងគិតថាខ្លាជាសត្វដែលកាយសាហាវយើងគេដែលយើងស្អប់ខ្ពើមវាឬក៏ពោះថ្លាន់លេបមនុស្សមើលទៅគួរឲ្យចង់ឲ្យសម្លាប់ប៉ុន្តែថាគួរឲ្យចង់សម្លាប់យ៉ាងណាក៏ដោយទៅសម្លាប់ពេលណាដាច់សិលពេលណាអញ្ចឹងយើងបានថាប៉ុន្តែមនុស្សយើងវាគ្រប់គ្រងជាមួយអកុសលចិត្តទៅសមូលចិត្តដែលជាមូលខាងដើមដោយសេចក្តីខឹងក្រោធហ្នឹងហើយហើយទៅប្រាថ្នានៅការសម្លាប់បៀតបៀនអីចឹងទៅពេលដែលសម្លាប់វាដាច់ឯងត្រូវទៅហើយបណ្ណតិបានហ្នឹងអញ្ចឹងត្រូវការគាត់អត់អង្គ5ហ្នឹងអង្គ5ហ៎មានអង្គផ្សេងចាំអត់ដល់អត់ចាំឯងបណ្ណតិបានមានអង្គ5ឥឡូវចាំកណ្ដាចោះអង្គក្រោមឲ្យមិនបាច់ទេទៅតែមានអង្គ5គឺប៉ុណ្្នឹងបានហើយហើយចាំត្រេមួយផ្សេងផ្សេងណាសណ្ដោះយកទៅទន្ទិញតែញ៉ៅចាំព្រោះកណាសູ້ទោះអញ្ចឹងចឹងឯងទៅចូលវិញពេលកណាសູ້វិញថាបានអតិបត្តិចែកដោយនៃផ្សេងផ្សេងមានប្រមាណនៃឆ្លើយតែម៉េចមាន8មាន8នៃមានអីខ្លះរាប់មកមានដោយមូលដោយកម្មដោយកម្មដោយទ្វាដោយតោដោយអង្គដោយអារម្មណ៍អង្គអារម្មណ៍ដោយអីទៀតដោយវេទនាដោយប្រយោគកណានឹងឆ្លើយចឹងមកត្រូវហើយកណាហើយអញ្ចឹងចាប់ដល់អង្គទី6ចូលទី6ដោយវេទនាដោយអារម្មណ៍អារម្មណ៍បបាណតិបាតអីគេឆ្លើយមើលអារម្មណ៍បបាណតិបាតអីគេមានសង្ខារតើសង្ខារដាក់រោផងសងោជើងខដាក់សាអារោមានសង្ខារមានសង្ខារបើកវងកញ្ចក់មួយមកបានមកចោតមកជីវតិន្ទ្រីចេះសេជីវតិន្ទ្រីហ៎ជីវតិន្ទ្រីជីវិតហ្នឹងចោចោដល់ស្រអីវរស្អេតតឲ្យស្អេទៀតណាចោដល់ស្អីវរស្រអេតដល់ស្អេណោជឹងត្រោចេះសេជឹងត្រោហ៎ជឹងតោជឹងរអើជឹងតោជឹងរហ្នឹងគេហៅជឹងត្រោហ៎ណោជឹងត្រោតោជឹងរផងជឹងតោផងជឹងរផងអាហ្នឹងគេហៅជឹងត្រោហ៎អញ្ចឹងណោជើងរោជើងតអញ្ចឹងយើងថាជើងត្រទៅហើយអីទៀតស្រៈស្រអីស្រអីស្រអីណាស្រអីណាស្រអីយោដាក់អាសនាងលើមកកណាចាំបាត់វងកញ្ចក់វិញបាត់វងកញ្ចក់វិញមានសង្ខារបើវងកញ្ចក់ជីគឺដាក់គឺបានគឺជីវតិន្ទ្រីបានគឺជីវតិន្ទ្រីជាអាជាអារម្មណ៍មានន័យថាម៉េចអាហ្នឹងចាំកណាបុយលតិចទៀតយល់តិចតិចចាំយើងរៀនតាមទៀតហើយនៅទី5 7ដោយវេទនាដោយវេទនាបាណតិបាតមានវេទនាអីជាអីជាវេទនាអីវេទនាមានប្រមាណហ៎ចុះអត់ដឹងវេទនាមានប្រមាណទេវេទនាមានប្រមាណ
មានមាន3មាន3អីគេខ្លះសោមនោឧបេខាហើយនឹងនិយាយខ្មែរមកឥឡូវបាញ់ប្រែនិយាយខ្មែរមកមានទុក្ខវេទនាទុក្ខវេទនាសុខវេទនាសុខវេទនាវេទមិនវេទនាមិនជាសុខមិនជាទុក្ខកណ្ណាមិនជាសុខមិនជាទុក្ខអញ្ចឹងបានអត់ឲ្យបានមានអីមានវេទនាអីមាន3ចង់និយាយថាវេទនាវាមាន3តែវេទនាក្នុងបានអត់ឲ្យបានមានវេទនាអីមានទុក្ខវេទនាមានទុក្ខវេទនាកណ្ណាទៅដល់មានទុក្ខវេទនាព្រោះមិនបានទុក្ខវេទនាព្រោះតែសម្រាប់សត្វហើយដែលបានបន់មែនទេសម្រាប់សត្វដែលបានបន់ទេសម្រាប់សត្វវាកាត់បាបហើយតោះតទៅទៀតដាក់ទី8ដោយប្រប្រយោគមានប្រយោគប៉ុន្មានបានអត់ទេបានបានអត់ទេបានប្រយោគប៉ុន្មានមាន6ដោយប្រយោគមានប្រយោគ5 1ដែរមានប្រយោគ6ប្រយោគនឹងប្រែតែមួយប្រយោគប្រយោគកះហ៎ប្រយោគនឹងមានតែមួយទៀតណាប្រយោគប្រែថាគ្រឿងប្រកបគ្រឿងប្រកបមាន6ដោយប្រយោគ6តោះអញ្ចឹងប្រយោគ6ហ្នឹងមានអីខ្លះត្រេ1មកដាក់លេខក៏បានដែរប៉ុន្តែដល់ដាក់លេខឲ្យលោកច្រឡំហីអើដាក់ត្រេក៏បានត្រេសួរចំណាំត្រេ1មកដោយអីដែរអីសាហតិកៈសាហតិកៈកណាប្រកបឲ្យសរស្រហាសដាក់ស្រហាហតជឹងធដល់សអេកសហតិកៈប្រយោគដោយសហតិកៈសហតិកៈស្គាល់សហតិកៈអេទីអត់ចេះបលែងទី11ណាដល់សហតិកៈគឺដោយមានន័យថាសហតិកៈប្រយោគហ្នឹងគឺសម្រាប់ដោយផ្ទាល់ដៃហត្ថៈស័កនិងអហតិកៈហ្នឹងណាប្រកបដោយដៃផ្ទាល់ណាគឺសហតិកៈប្រយោគហ្នឹងមានន័យថាប្រយោគគឺធ្វើដោយខ្លួនឯងនិយាយមិនបានខ្លីថាសម្រាប់ដោយខ្លួនឯងទៅប្រសិទ្ធសហតិកៈប្រយោគហ្នឹងគឺប្រយោគនិយាយមកណាស់ស្អីសុស្ដាប់សហតិកៈប្រយោគចុច2មកប្រយោគគឺសម្រាប់ខ្លួនឯងនិយាយចេះសួរស្ដាប់បើនិយាយតាមពលពាក្យបល័យរៀងវិជ្ជាយ៉ាប់បន្តិចប្រយោគគឺការសម្រាប់ខ្លួនឯងមានន័យថាបើចង់អាកមន់អាកមន់ខ្វល់ខ្លួនឯងមកអាហ្នឹងចាំហើយបើថាចង់សម្រាប់ខ្លួនឯងគឺចង់សន្ធិអត្តឃាតឯងមិនសម្រាប់ខ្លួនឯងហ្នឹងអាកខ្លួនឯងណាគឺមានន័យថាទោះតែចង់អាកមន់ខ្លួនឯងបាច់ប្រើគេអញ្ចឹងណាចាំនិយាយចឹងតិចច្រឡំសម្រាប់ខ្លួនឯងអីបោបាត់បដោយហើយនៅទី2សហតិកៈហើយនៅទី2អនតិកៈអនតិកៈអសអាណតជឹងតដល់សអេអនតិកៈប្រយោគ
ណត្តិកប្រយោគអញ្ញញោមមើលជួយសៀមអ្នកមួយផងសៀមមួយសៀមមួយទៅនិយាយមិញចឹងថាសៀមកុំចាញ់ទៅជេរគ្នាជេរគ្នាគឺនិយាយសៀមថាយើងក៏រៀនធម៌អាចេះដឹងជួយសៀមគ្នាណាអឺហើយនៅអណត្តិកប្រយោគប្រយោគអីគេគឺប្រើគេឲ្យធ្វើប្រយោគគឺប្រើគេឲ្យធ្វើប្រយោគគឺប្រើគេឲ្យធ្វើអញ្ចឹងអណត្តិកចំណាំយើងសូត្រមកប្រយោគទី1សាហត្តិកអណត្តិកនិសិគីយៈថាវរៈអញ្ចឹងមកចាំគណៈអាហ្នឹងមិនដល់ទេចាំគណៈតាមប្រាប់អំឡងរៀនចំណាំចាំចាំចាំអញ្ចឹងទៅហើយយើងតិចមួយមួយកូលកូលទៅយើងសនប់យល់ដឹងតទៅទៀតអញ្ចឹងណាអានេះមកយើងប្រើគេហើយដល់ពេលគេសម្លាប់ហើយយើងអត់ត្រេកអត់មានទុនចាំចាំកណ្ដាលនិយាយព្រោះអាហ្នឹងអាសហត្តិកៈហ្នឹងតកតងដោយរឿង6យ៉ាងទៀតអត់តកតងដោយហាកំណត់ហេតុ6យ៉ាងទៀតបានចេញទៅជាសហត្តិកៈបានតើចេះចេញឥឡូវឯហ្នឹងហើយនៅអណត្តិកៈហើយនៅគឺមានន័យថាប្រើគេឲ្យសម្លាប់ធ្វើប្រើគេឲ្យសម្លាប់អញ្ចឹងទៅទី3និសិគិយៈប្រយោគនិសិគិយៈប្រយោគហ្នឹងណរសអេសជាងសកដូចកជាងកដសអេកដូចកជាងកសអេយោនិសិគិយៈប្រយោគនិសិគិយៈប្រយោគហើយនៅនិសិគិយៈប្រែតែម៉េចមានបាត់ទេនេះនេះកាន់លួចនេះអត់តែនិសិគិយៈហ្នឹងដូចថាដោយកាយវិការដូចថាគប់កវែងពួយអីចឹងណាយល់ហើយយល់ហើយគាត់ថាសម្លាប់ហ្នឹងសម្លាប់ប្រម៉េចគាត់ថាសម្លាប់ដោយបាញ់កំភ្លើងបាញ់ខូសម្លាប់ដោយមូលកសម្លាប់ដោយជិះម៉ូតូបុកអញ្ចឹងទៅអាហ្នឹងសិតតានិជគីយៈអញ្ចឹងទេដាក់លងដាក់លងដាក់អីអាហ្នឹងតើនិជគីយៈហ្នឹងគឺគឺអីនិជគីយៈហ្នឹងគឺអីប្រយោគគឺការបាញ់គប់ក្រវែងជាដើមគឺស្អីអញ្ចឹងខ្លីខ្លីយល់មិនបាក់យល់ទេប្រយោគគឺការគប់ក្រវែងបាញ់ជាដើមប្រយោគគឺការគប់ក្រវែងបាញ់ជាដើមហើយនៅគប់ក្រវែងបាញ់ជាដើមវាច្រើនណាប៉ុន្តែរៀនកូលកូលប៉ុន្តែយើងរៀនមិនរៀនរាល់ថ្ងៃទេថ្ងៃណាកណ្ដាលនៅរៀនទៅថ្ងៃណាអត់នៅខំប្រឹងតែងទៅហើយតែងចាំអាហ្នឹងចាំមេរៀននឹងល្អហើយកុំឲ្យភ្លេចពេលមកកណ្ដាសួរអង្គមួយអង្គមួយតិចអង្គចឹងស្រួលសួរអរៀននៅយពុវ័នលោកច្រើនច្រើនបាក់ទូហ៎យពុវ័នកណ្ដាពិបាកសួរព្រោះលោកច្រើនណាអញ្ចឹងតទៀតនិសិគិយៈហើយប្រយោគទីប្រមាណទី4ថាវរៈថាវរៈហ្នឹងធសាវររថាវរៈប្រយោគ
មិញកណ្ដាលនិយាយច្រឡំមួយព្រោះអន្លង់មិនមែនជានេះទេមិនមែនជានិសិគីយ៉ាអីកណ្ដាលនិយាយចឹងមិនមែនជាគ្រឿងប្រាវាគ្រាន់តែជាធ្នាក់វាគ្រាន់តែជាធ្នាក់ទេវាគ្រាន់តែជាកន្លែងសម្រាប់ប្រព្រឹត្តកម្មហ៎អញ្ចឹងគ្រាន់តែថាយើងក៏វែងបោះពួយបាញ់ចំបាច់កោបាត់ចំោះឲ្យងាប់ចឹងទៅអាហ្នឹងក៏លោកតាជាមានសគីយ៉ាឯងឥឡូវថាវរៈប្រយោគមានន័យថាម៉េចប្រយោគគឺថាវរៈប្រយោគចេះស្អីអត់ចេះណាមានតែខុសអ្នកសេខមិនច្រើនណាបានអាននឹងចាស់គ្រូបង្រៀនលោកម្ចាស់ប្រមាណអង្គទៀតតែ3 4អង្គទេទៀតណាព្រះនៅចំពោះវត្តបានច្រើន300ជាងតែយប់យប់ចឹងអាត្មាពង្រឹងលោកនៅវត្ត3 4អង្គដែលលោកត្រូវបន្ថែមរៀនបន្ថែមទៀតចឹងណាហើយដូចថាអាត្មាបរៀនចឹងមកក៏បានចែកលេខតាម Facebook ឲ្យចឹងទៀតទៅលោកគ្រូអជំរាបសួរលោកគ្រូប៉ែតអញសុខសប្បាយទេលោកគ្រូប៉ែតអាអាត្មាមិនគ្រូប៉ែតណាមកគ្រូបរៀនទេជំរាបសួរគ្រូប៉ែតអាប៉ែតមែនទេប៉ែតអប់រំចិត្តអាត្មាអប់រំកាយព្យាបាលកាយប៉ែតប៉ែតព្យាបាលផ្លូវចិត្តអរគុណច្រើនហៅអាត្មាប៉ែតផ្លែផ្លែណាហើយនៅថាវរៈប្រយោគប្រយោគដែលមមមួនមិនធ្លាក់ចាក់ទីហ្នឹងហើយដែលមមមួនដូចមិនធ្លាក់ចាក់ទីដូចអង្គប់អីហ្នឹងណាអង្គប់អន្ទាក់ចម្រងអន្លង់ហ្នឹងអាហ្នឹងសិតតាជាថាវរៈហើយយល់ទេយល់ទេកណ្ដាលនិយាយអញ្ចឹងថាវរៈហ្នឹងចំណាំមើលកណ្ដាលសួរសួរលោកមានមុនគេយមើលបងណាចូលថាជាទូសាមកណ្ដាលអត់អីមុនគាត់ហ្នឹងកណ្ដាលទៅមើលទូសាមផ្លែហើយនៅកណ្ដាលទីម៉ានឯងមិញទី4ទី4ហ្នឹងតែមួយមួនມັນឃ្លាតចាក់ទីណាມັນឃ្លាតចាក់ទីហ្នឹងអីគេខ្លះមិញមានដូចមានកົບអង្គបអន្ទាក់ចម្រឹងចម្រងអីណាມັນចម្រឹងឯងចម្រឹងគឺសម្រាប់ញ៉ាំងអ្វីមួយចម្រងគឺសម្រាប់ជ្រោងត្រអ្វីមួយឲ្យវាមុតអីចឹងទៅមួយមួនມັນឃ្លាតចាក់ទីມັນឃ្លាតចាក់ទីដូចលងដាក់ត្រីដាក់អីចឹងណាតែកងកអីហ្នឹងអន្ទាក់អញ្ចឹងដាក់អន្ទាក់ចោលក៏ត្រូវវត្តក៏ដល់ឆាច់ងាប់ក៏ដល់អាហ្នឹងក៏ជាប់ដែរក៏ងាប់ដែរដូចកណាពីក្មេងក្មេងកណាដាក់បកាយពោះហើយជាប់ពោះងាប់ក្នុងបាតដៃហ៎ជាមួយទៅចាប់ពោះនឹងប៉ិនប៉ិនពោះដៃពីក្មេងណាចាំកុំនៅបាតពោះអំបីនៅរុកមកជន់ណាណាទៅនៅឃើញខ្លួនឯងអាវិធីចាប់សัตว์មិនមិនមិនអីហ្នឹងវាចេះច្រើនពេកណាបានជីវវិធីចាប់ស្អាតសត្វអីក៏គណាចេះដែរមិនដឹងអ្វីចំណានឹងជាតិហ្នឹងដូចនិស័យឬសម្រាប់ចាប់សត្វណាចឹងអីយ៉ាពិបាកមើលដែរសត្វអីក៏គណាចេះធ្វើចាប់ជ្រឹងអីហ្នឹងក៏ដល់គណាចេះចាប់មែនតើទៅគណាចាប់ដាក់អន្ទាក់បានទាំងពោះទៀតអើយកុំទៅបានបួរមិនដល់ណាទេនិស័យតាំងណាតែឥឡូវបានទេ
មិនមែនទេកញ្ចាខ្ញុំគណឃើញលោកគ្រូពេទ្យផនពេជ្រអូចាំឲ្យអាត្មាខំស្មានអាត្មាគ្រូពេទ្យខំតអតាឥឡូវដល់ទីម៉ានហើយទី4តទី5នេះអាកន្លែងហ្នឹងវាមានគេចងល់ច្រើនណាស់ប្រយោគទី5របស់បាណាតិបាតហ្នឹងមានគេសួរថាតាគុំអូមអាមអំពើអំពាន់ដាក់ស្នែដាក់យន្តកថាឲ្យមនុស្សទន់ចិត្តស្រឡាញ់លងបាត់មុខម្បានអីឬក៏ដាក់អំពើទៅហំពោះហំពងងាប់មែនអីដាក់អំពើអំពាន់ហ្នឹងស្លាប់មែនអត់ចម្លើយឆ្លើយថាស្លាប់ហើយសួរថាមានអត់ថាមានមិនបានមានប្រយោគទី5គឺវិជាមយៈតើស្រីវិជាវិជាមយៈប្រយោគវិជាមយៈហ្នឹងគឺវសអិវិជាធម្មតាហ្នឹងមយៈវិជាមយៈវិជាមយៈហ្នឹងគឺវិជាមយៈប្រយោគមយោវិជាឲ្យមយោទៅឲ្យប្រយោគទៅណាវិជាមយៈប្រយោគប្រយោគគឺការប្រើប្រយោគគឺការប្រើឬក៏សម្រេចដោយមុនវិជាការប្រើមុនវិជាក៏បានឲ្យស្រួលយល់ប្រយោគគឺការប្រើមុនវិជាណាប្រយោគគឺការប្រើមុនវិជាចេះអ៊ីនធឺណិតនឹងខ្សោយអ៊ីនធឺណិតប្រប៉ុណ្ណាប្រប៉ុណ្ណាឡាយតែហួសចិត្តដែរខែ55ដុល្លារហើយមកធ្វើតែកលេសខែហ្មងហើយដល់វិជាមយៈប្រយោគគឺការប្រើមុនវិជាហ្នឹងអាហ្នឹងអាដែលតកតងជាមួយនឹងតកតងនឹងជាមួយនឹងការប្រើអំពើអំពន់ស្នែស្នោកឯហ្នឹងអាសោកទៅឲ្យធ្វើឲ្យគេភាំងភ័ន្តស្មារតីហ្នឹងអាហ្នឹងវាមានអញ្ចឹងទី6ប្រយោគចុងក្រោយជោគចុងក្រោយគេអធិមយៈអ៊ីពេញតួតចន្ទរសអេមយៈដូចគ្នាប្រយោគឲ្យមកដាក់ប្រយោគមកប្រយោគកក៏បានប្រយោគក៏បានប្រយោគវាថាខ្មែរណាបើតែកណ្ដាលថាឲ្យយល់យល់ទៅអធិមយៈតែអធិមយៈហ្នឹងគឺតកតងជាមួយនឹងអាកម្លាំងអត្តពលអណាកម្លាំងរិទ្ធកម្លាំងអីណាដោយពួកអមនុស្សវាប្រើរិទ្ធវាមកបលាយើងឬក៏មកសម្លាប់យើងអីចឹងណាអានឹងពួកអធិមយៈអីពួកទេវតាពួកអីហ្នឹងដែលមានមច្ឆាទិដ្ឋិទេវតាចិត្តអាក្រក់អាក្រក់អីហ្នឹងគឺនេះវាសម្លាប់មនុស្សសម្លាប់យើងហ្នឹងដោយវិជារបស់វាយ៉ាងហ្នឹងប្រើរិទ្ធប្រើអីហ្នឹងឯងដូចវាលុកដៃច្បាច់បេះដូងយើងឲ្យស្គួតអីចឹងណាអានឹងពួកយៈពួកអីហ្នឹងហ្នឹងវាមានក្នុងបៃតងដូច327កាលណាចាំបានមិនផ្លេចទេបៃតង27ដែលតកតងសម្ដែងជាមួយនឹងពួកហ្នឹងវាប្រើរិទ្ធធ្វើឲ្យមនុស្សកឡោចិត្តធ្វើឲ្យប្រមាថកំរើករហូតដល់ឈួតអញ្ចឹងវាប្រើរិទ្ធវាច្បាច់ណាច្បាច់ប្រមាថហ្នឹងអមត្តកៈហ្នឹងអមត្តកោកណាហ្នឹងប្រយោគ6ហ្នឹងហើយកណាមិនទាន់បញ្យលតកតងនឹងអង្គទេកណាបញ្យលឬប្រយោគសិនកណាបញ្យលតកតងប្រយោគសិនប្រយោគទី1អីគេអធិមយៈហ្នឹងគឺអត់ដល់កក់ប្រែអធិមយៈប្រយោគហ្នឹងគឺប្រយោគគឺការប្រើប្រាស់រិទ្ធរិទ្ធឬពេញតួហ្នឹងអូថ្ងៃមុនកណាឃើញគេសរសេរគេសរសេរអីឫស្សីសរសេរឫស្សីស្អីចឹងឬឯងសរសេរនៅតែកែវមិន
ប្រអប់ដែលតកៅតែគេណាឃើញឫស្សីគេថាបោចឲ្យគេអត់ដឹងមិនចាស់តែគេស៊ីចាស់ហ៎គេស៊ីចាស់ឫស្សីណាទៅរ៉ាស់វ៉ាំងខ្លាក់រ៉ាស់វ៉ាំងទេឡានៅតកៅហេជើងចាស់ឫស្សីគេជើងងោគេណាឃើញចឹងតែប៉ុន្តែគេមិនដឹងចាស់ចឹងហ៎អត់មានខ្នាយមួយទៀតអត់ដែរមែនអានោះអានោះតែជារឺអាទៅស្អីរឺសរឺអូនតែកៅខាងអានោះតាមតែកៅតែមែនឯងឃើញនៅក្រាស់តាំងឃើញវាស្អីចាអូវាសាខ្មែរលោកវិញស្អីខុសច្រើនហើយនៅខាងនេះតែកណ្ដាលយល់ត្រួសត្រួសសិនអឺចាំយើងអធិប្បាយពាក្យថាបានអធិប្បាយក្រោយនៅតែកៅវិសក្បាលអត់គាត់ព្រមទទួលអត់មិននិយាយណោះអ្នកតកៅណោះទេមិនអ្នកតកៅនៅសម្រងចោលទេណាប្រយោគទី1របស់បាណាតិបាតគឺសាហតិកាធិកាត្រូវនិយាយច្រើនណាកន្លែងហ្នឹងហើយចំណាំកន្លែងនិយាយចំណាំបត់ចំណាំមើលចាំចូល লাই មើលវិញអឺសាហតិកាប្រយោគគឺការសម្លាប់ដោយផ្ទាល់ដៃមានន័យថាធ្វើខ្លួនឯងណាធ្វើខ្លួនឯងដូចជាធ្វើខ្លួនឯងមាន2ហើយហ្នឹងចាំបានកណ្ដាលសេមិញថាដោយកម្មគឺជាកាយកម្មដោយទ្វាគឺកាយវានិងវិច័យទ្វាអញ្ចឹងឲ្យវាខុសគ្នាមិនឯងកាយកម្មកាយកម្មវាគឺជាអំពើដែលកើតឡើងដោយកាយធ្វើដោយកាយមានន័យថាធ្វើតែម្ដងអញ្ចឹងកាយកម្មមានន័យថាធ្វើដោយកាយធ្វើតែម្ដងវាមិនដែលពីណាគេជេរដាច់ខ្យល់ងាប់វាអត់មានណាប៉ុន្តែអឺបើកាយទ្វាអានឹងវាជាគ្រាន់តែជាចេញទៅតាមកាយទេប៉ុន្តែវាមិនមែនជាទង្វើធ្វើទៅទេណាប៉ះដូចវិច័យប៉ុន្តែហេតុនេះបានថាវិច័យកម្មมันមានព្រោះដូចកណ្ដាលនិយាយមិនអញ្ចឹងវាអត់អាចទៅរួចវាមិនអាចគ្រាន់ថាជេរគេងាប់ឬក៏គាត់និយាយគេក្អួតឈាមអាសម័យវាដាំអុកសារ៉េនេះអាហ្នឹងរឿងគេរឿងនិយាយទៅក៏ក្អួតឈាមដាច់ខ្យល់ងាប់អាហ្នឹងវាមិនងាយទេអានប៉ុន្តែព្រះមិនថាអត់មានទេបើយើងដឹងអត់មិនដែរទេអាហ្នឹងប៉ុន្តែបើថាគាត់ចេតនានិយាយទៅឲ្យគេងាប់មិននេះអាហ្នឹងវាជាវាមិនអាចទៅជាវិច័យកម្មវាត្បានត្រឹមតែកាយកម្មបើថាសម្រាប់នោះតលកាយវិការអីអីទៅចឹងទៅហើយបើវិច័យទ្វាមានវិច័យទ្វាដល់ថាកណាវិធកណាអឺសម្រាប់ដោយខ្លួនឯងសម្រាប់ខ្លួនឯងពីរកណានិយាយចឹងគឺដោយកាយកម្មនិងវិច័យកាយវានិងវិច័យទ្វាសម្រាប់ដោយខ្លួនឯងពីតែខ្លួនឯងហ្នឹងវាបើកម្មវាមានតែមួយទេវាមានកាយកម្មយល់ទេប៉ុន្តែបើសម្រាប់ខ្លួនឯងដោយទ្វាគឺបានដោយទ្វាពីរមានន័យថាកណាចអល់ហឹមប៉ុន្តែបំណកគេគាត់ចអល់ថាហឹមមកដែរដឹងចអល់ឌីងធ្វើមុខរៀងមមតិចទៅគេដឹងថាយើងអត់ពីប្រាយយើងឲ្យសម្លាប់ហើយឬក៏ធ្វើកាយវិការណាមួយបង្ហាញពីសភាពនៃទង្វើហ្នឹងថាចង់ឲ្យសម្លាប់ឬក៏ធ្វើឲ្យមួយអញ្ចឹងណាហ្នឹងតែពេលអញ្ចឹងគាត់ថាចអល់ទៅយើងនឹងយល់កិច្ចអឺគប់មន់ផាំងងាប់ទៅដូចថ្ងៃមុនអញ្ចឹងដូចនិយាយលេងថ្ងៃមុនអញ្ចឹងដូចនិយាយថ្ងៃមុនស្អីគាត់ដល់គេថាឆ្កែនោះធាត់ដល់ហើយព្រឹកឡើងឃើញប្រឡាក់បាត់អានឹងនយល់ជ្រុលពេក
ណាណាដែលថាគាត់បង្ហាញហ្នឹងទៅគេសម្លាប់ទៅហើយមួយបើវិជ័យបើវិជ័យទ្វាគឺសម្លាប់សានបានដោយវិជ័យទ្វាតោះថាកណា5ហ្នឹងបាញ់មន់នេះមួយធ្វើមហោបឃើញទេទោះតែកាយកម្មយើងបានធ្វើអត់អត់ទេតែវិជ័យទ្វាយើងប្រើគេឲ្យឲ្យធ្វើអ្នកនោះគាត់ទៅប្រើភ្លាមទាញដបងភុះងាប់ទៅតែវាអញ្ចេះតកតងនឹងវិជ័យទ្វាហ្នឹងវាមានរឿងនិយាយច្រើនឧទាហរណ៍ថាវាតកតងនឹងតកតងនឹងអាកាសតកតងនឹងកាលតកតងនឹងអរិយាបថនេះនេះនេះនៅក្នុងប្រយោគទីទីប្រហែលនេះអនតិកៈប្រយោគទី2នេះប្រើគេនេះតែកណ្ដាលតន់និយាយមិនឥឡូវយើងនិយាយទី2បន្តណាយើងនិយាយទី2ណាអាទី1គាត់តែប្រើសម្រាប់ខ្លួនឯងទេជាងកំតតាននិយាយរឿងអនតិកៈអញ្ចឹងរឿងអរិយាបថរឿងកាលរឿងអាកាសឲ្យទៀតអញ្ចឹងប្រយោគទី2យោគទី2អីគេអនតិគឺប្រើគេឲ្យសំសម្លាប់ណាប្រើគេសម្លាប់ណាតកតងបាញ់ណាដល់វិជ័យទ្វាណាថាអូសម្លាប់មន់នឹងមួយសម្លាប់មន់នឹងមួយមិនមែនចេះថាអូថាអូបាញ់មន់អាខ្មៅនឹងមួយមិនមែនចេះថាដាច់បាណាតិបាទេអ្នកប្រើនោះយល់ទេឧទាហរណ៍ថាកណាប្រើដំឲ្យទៅបាញ់មន់ពណ៌ខ្មៅស្រាប់តែដំបាញ់វទៅមិនត្រូវអាខ្មៅត្រូវអាស្គួយងាប់អ្នកណាអាដាច់បាណាតិបាទគឺដំអ្នកដាច់កណាដាច់អត់អត់តែវាជាអកុសលដូចទីគ្នាអត់ដាច់បានណាទេបាទវាគ្រាន់តែមិនឲ្យផលក្នុងបរិយសន្ធិកាលតែតែប្រវត្តិកាលត្រូវឲ្យផលរហូតហ្នឹងយល់ពីបរិយសន្ធិកាលអ្ហ៎បរិយកាលហ៎ឧទាហរណ៍ថាក្តាញ់សួរមិញអញ្ចឹងថាបានណាទេបាទមានអង្គ5មែនទេបានណោសត្វមានជីវិតបានណសញ្ញតាសក្តិដឹងថាសត្វមានជីវិតវតកចិត្តតាំងចិត្តកត់សំឡោបកមកជាយឹមសំឡោប្រាក់4ខាងដើមហ្នឹងវាមិនដាច់បានណាទេបាទទេណាវាមិនដាច់បានណាទេបានទេក៏ប៉ុន្តែសួរថាវាជាវាបាបហើយឬនៅថាវាបាបហើយព្រោះវាជាអកុសលចិត្តហើយអកុសលចិត្តនេះយើងនិយាយតកតងជាមួយនឹងបរិសន្ធិត្រូវទទួលផលគឺបរិសន្ធិនៅក្នុងអ្នកមិនដាច់បានណាទេបានត្រឹមដាច់ត្រឹមអង្គ4មិនទាន់ដាច់ដល់អង្គទី5ឲ្យផលក្នុងអីក្នុងប្រវត្តិទេតិកាមានន័យថាម៉េចមានន័យថាឲ្យតាមជាតិសម្រាប់ជាតិអញ្ចឹងទៅទោះបីជាស្រាប់ព្រឹកវាមិនទៅតមិនទៅអបាយភូមិក៏ដោយវាមកមនុស្សក៏ដោយមកអីក៏មកមនុស្សអ្នកមានអ្នកក្រក៏ដោយប៉ុន្តែឈឺច្រើនមានលុយចាយមិនកើតមានឡានជិះមិនកើតមានឡានតែជិះតែមានតឡានតែយើងជិះក៏អីរុញអីចឹងទៅហើយមានមហូបឆ្ងាញ់ស៊ីមិនកើតអីដេកឈឺតែរហូតចឹងទៅមានមហូបឆ្ងាញ់ស៊ីមិនកើតដេកអីរហូតចឹងទៅស្តេចរហូតចឹងទៅអាហ្នឹងវាចឹងកណាហើយអឺវាត្រូវមានន័យថាកើតក្នុងមួយជាតិនឹងវាឈឺច្រើនត្រូវគេបៀតបៀនច្រើនត្រូវគេធ្វើបាបច្រើនត្រូវគេត្រូវជួបរឿងរ៉ាវមិនសប្បាយចិត្តច្រើននិយាយទៅថាវាជាទុក្ខវេទនាសោយសេចក្តីទុក្ខតាមផ្លូវកាយផ្លូវចិត្តនឹងឯងទុក្ខរបស់បានតែបាទមានន័យថាអោយតាមជាតិរហូតកើតជាតិណាណាមរំទៅអស់អផលកម្មនឹងវាអោយរហូតជាតិនេះទៅត្រូវគេបាញ់បាក់ជើងទៅជាតិក្រោយទៀតទៅត្រូវគេកាប់ដាច់ច្រមុះយឹមទៅជាតិក្រោយទៀតទៅគេសម្លាប់អីចឹងទៅជាតិក្រោយទៀតត្រូវគេច្រានធ្លាក់លើផ្ទះអញ្ចឹងទៅវាគ្រប់តរឿងហ្នឹងមានន័យថាត្រូវគេបៀតបៀនច្រានឬក៏ជាតិនេះកើតថាយើងធ្លាប់កាច់ជើងមន់អញ្ចឹងជាតិនេះត្រូវម៉ូតូបុកបាក់ជើងអីចឹងទៅឬក៏ត្រូវឈឺនេះឈឺនោះសពទៅគ្រប់អាហ្នឹងគេហៅថាឲ្យផលក្នុងប្រវត្តិទេតិកាមានន័យថាតាមលំដាប់ជាតិតាមជាតិហ្នឹងវាត្រូវឈឺនេះឈឺនោះរឿងនេះរឿងនោះមិនចេះចាប់ទេ
ណាហើយបដិសន្ធិកម្មមានន័យថាបដាច់បានអតិបត្តិបន្ទាប់ពីស្លាប់ព្រឹបទៅអបាយឲ្យផុសក្នុងអបាយភូមិមួយណាមិនដឹងទេព្រោះហើយយើងសង្កេតទៅបើថាសម្លាប់សត្វហើយសង្កេតទៅសង្កេតដល់ម៉េចសង្កេតមាន2ឯងបដិសន្ធិមានតែ2ឯងសម្លាប់សត្វសង្កេតដោយន័យណាដោយមូលមើលមូលមូលរបស់បាណាតិបត្តិអីគេមិញទោសៈនឹងមោហៈអញ្ចឹងទោសៈនាំសត្វតកណាទោសៈក្នុងនរៈណាអាចនរៈបើរៀងស្រាលតិចមកបើចូលនៅក្នុងមោហៈមូលបើសិនជាបាណាតិបត្តិនឹងថាធ្លាក់នៅក្នុងមោហៈមូលសម្រាប់ព្រោះតែមោហៈអញ្ចឹងបដិសន្ធិនៅណាទេរឆានក្នុងបៃភូមិទេរឆានតែបើសិនជាសម្រាប់សត្វនឹងដោយអំណាចនៃទោសៈចិត្តដោយមោហៈដោយទោសៈមូលបដិសន្ធិនៅណានៅរួចទៅយល់ទេយល់ហើយណាអាហ្នឹងវាងាយងាយយល់ហើយហើយយើងនិយាយប្រាប់ដល់ទៅហើយបើអត់ចេះកណាលាយហើយកណាលាយណាសេវទុកឲ្យចាំមើលទៅក្រៅទៀតតាមដេកមើលឡើយណាខ្លួនឯងអត់ចេះទៅសារទៅអ៊ីនធឺណិតយើងមានគ្រប់ទៅពេលកណាហើយឥឡូវហ្នឹងមិញហ្នឹងកណានិយាយតាក់ទងជាមួយនឹងសហតិកៈណាអនត្តិកៈណាអញ្ចឹងអនត្តិកៈហ្នឹងឥឡូវត្រេមួយមកត្រេពីក្រោមមួយមកកាត់កណាកាត់ប្រាក្នុងនិយាយទៅមិនអាចដាក់ក្នុងអាណត្តិកៈប្រយោគនេះចឹងទៅក្នុងក៏បានក្នុងអាណត្តិកៈតេក៏បានអាណត្តិកៈប្រយោគនេះហើយណាក្នុងអាណត្តិកៈប្រយោគនេះក៏បីជ្រាបថាក៏បីជ្រាបថាក្នុងអនត្តិកៈប្រយោគនេះក៏បីជ្រាបថាហើយណាមានដែនកំណត់ទុក6យ៉ាង6ទៀតហើយអញ្ចឹងកណាសួរថាដែនកំណត់ទុករបស់អនត្តិកៈមានប្រមាណឆ្លើយថា5 6អីខ្លះហើយនិយាយមកបន្តិចទៅបន្តិចកូលកូលអញ្ចឹងឲ្យយើងមើលអាណាសំខាន់ហើយសំខាន់ណាស់ណាពេលយើងយកទៅសំដែងពធអញ្ចឹងយើងរៀនបដាបដាហើយពេលនេះយើងមិនទាន់យល់ឬក៏យើងមិនទាន់អាចឆ្លៀវឆ្លាស់វេបញ័យក្បោះក្បាយក៏ប៉ុន្តែយើងអាចទៅរួចអញ្ចឹងណាហើយនៅ6យ៉ាងគឺចុច6យ៉ាងគឺមកគឺឲ្យត្រេ1គឺឲ្យត្រេ1ត្រេ1ដាក់ថាវត្ថុអសរក្រហមមកបិចក្រហមមកវត្ថុវត្ថុសម្ដៅលើអីដោយវត្ថុទឹកចុច2មកសម្ដៅលើសត្វមានជីវិតណាវត្ថុជាទីតាំងនៃការសម្លាប់យើងមិនដែលទៅសម្លាប់គល់ឈើទេមែនទេយល់ទេវត្ថុពាក្យថាវត្ថុហ្នឹងគឺអវ័យមួយដែលជាទីតាំងនៃការផ្ដោតចិត្តឬក៏នៃចេតនានៃការសម្លាប់របស់យើងទី1វត្ថុហ្នឹងចុចមកសម្ដៅលើសត្វមានជីវិតដូចសម្ដៅលើសត្វមានជីវិតទីកណានិយាយមកអញ្ចឹងថាធម្មតាអ្នកចង់សម្លាប់វាមិនដែលទៅសម្លាប់របស់ណាអត់មានជីវិតទេវាមិនដែលទៅសុកសុកទៅបាញ់ខ្លាងាប់ទៅខ្លារស់បានបាញ់មែនទេអញ្ចឹងវត្ថុជាទីតាំងគ្រូចុះបើឧទាហរណ៍ថាស
សត្វឬក៏មនុស្សដែលមានគេស្លាប់ស្លាប់ហើយឬក៏មានគេសម្លាប់ហើយដល់ពេលយើងទៅដល់ដូចថាយើងមានគំនុំពីមុនហ្នឹងយើងខឹងយើងទៅធ្វើកាយវិការណាមួយទៅថាបញ្ចេញអាហ្នឹងវាមិនអាហ្នឹងវាមិនជាបានាតិបាតទេក៏ប៉ុន្តែវាគ្រាន់តែជាអកុសលចិត្តចឹងវាជាវាជាតោសាក់ចិត្តចឹងវាមិនមែនជាបានាតិបាតទេសម្លាប់ហើយហ្នឹងវាមានជីវិតណាទៀតវត្ថុនឹងមានជីវិតណាទៀតឃើញណាគេគេយើងរៀនពីវត្ថុឯងគឺសត្វមានជីវិតបើអត់ជីវិតយើងទៅធ្វើមកចេញចង់ថាអឺយើងសង្ស័យថាសត្វហ្នឹងមានជីវិតទៅបាញ់ភូភូមិនដឹងធ្វើម៉េចបានជីវិតផងគេណាគឺវត្ថុសំដឹងណាថាគេសួរថាវត្ថុក្នុងអនត្តិកៈរបស់បាណាតិបាតចាំគេសេមានមានឃ្លាមកគេអឺវត្ថុក្នុងចុចពាក្យក្នុងមួយចាំវត្ថុក្នុងអនត្តិកៈប្រយោគរបស់ចាំពាក្យរបស់មួយទៀតរបស់បាណាតិរបស់សិក្ខាបទបាណាតិបាតសំដៅលើអ្វីគេសួរចឹងហ่ะវត្ថុក្នុងអនត្តិកៈប្រយោគរបស់បាណាតិបាតសំដៅលើអ្វីចម្លើយឆ្លើយតែម៉េចសំដៅលើសត្វមានណាសំដៅលើសត្វមានជីវិតណាហ្នឹងចឹងទី2កាលទី2គឺកាលមកសោកខ្លួនឯងចង់ផ្អើលផ្អើលទី2គឺកាលកាលសំដៅលើអីអនកាលកាលរបស់អនត្តិកៈអីគេសំដៅលើអីកាលអត់ចូលកាលសម្រាប់ពេលព្រឹកពេលល្ងាចពេលរសៀលពេលថ្ងៃត្រង់អាហ្នឹងមិនកាលគឺសំដៅទៅលើពេលវេលាកាលសំដៅទៅលើពេលវេពេលវេលាឧទាហរណ៍ថាកណាប្រើឲ្យសម្លាប់អីមួយចឹងឲ្យសម្លាប់សត្វអីមួយកណាថាឥឡូវព្រឹកហ្នឹងគប់ជ្រុងឲ្យងាប់ហ៎ហើយដល់ពេលលោក4 5អង្គដេញគប់មកព្រឹកហ្នឹងងាប់ពេលល្ងាចឃើញខុសកាលទេកណានេះអត់ដាច់ទេដាច់អ្នកដេញគប់ហ៎ដាច់អ្នកសម្លាប់ហ៎ហេចឹងបន្តែកណានៅតបាបដូចគ្នាវាខុសកាលឧទាហរណ៍ថាឲ្យសម្លាប់ពេលព្រឹកយើងសម្លាប់បានពេលល្ងាចឲ្យសម្លាប់ថ្ងៃត្រង់យើងសម្លាប់បានពេលយប់អ្នកប្រើអត់ដាច់ទេតែសម្ដាច់អ្នកសំសម្លាប់តែបាបនឹងប្រហែលគ្នាហ្នឹងមិនអោទេអូគេថាអូវាជ័យទ្វេអឺគេថាអញអ្នកប្រើបានស៊ីដែរឬក៏ប្រើបានគេសម្លាប់ហើយអត់ដាច់បានណាទេបានទៀតកុំអោក្បែរគ្នាហ្នឹងដូចថាអឺដូចថាដូចអ្នកស៊ីតកួនតែអញ្ចឹងបើរៀកមិនងាប់ក៏រៀកវាយងាប់ហ្នឹងអានេះវាអញ្ចឹងគេរួចបើអ្នកប្រើហើយនឹងអ្នកធ្វើយើងនិយាយពីដូចថាការព្យាយាមមិនអ្នកធ្វើព្យាយាមច្រើនណាអ្នកធ្វើព្យាយាមច្រើនអញ្ចឹងដល់ពេលខ្លះអ្នកធ្វើព្យាយាមខ្លាំងតែដូចថាចិត្តអ្នកប្រើហ្នឹងតោសាក់ខ្លាំងណាអាហ្នឹងគ្រាន់តែចិត្តព្រោះវិន័យព្រោះសិក្ខាបទអត់មាននិយាយពីចិត្តទេព្រោះអាហ្នឹងវាមិនមែនជាសច្ចតកៈទេវាមិនមែនថាអឺនិយាយតកតងនឹងចិត្តទេវាតកតងនឹងកម្មមើលនៅក្នុងហ្នឹងមានមនោទ្វារអត់មានតែកាយទៀតវាចិត្តទ្វារអត់មានមនោទ្វារទេណាគឺជ្រុលបញ្ហាក៏ដែរវាជាតោសៈចិត្តក្នុងពេលហ្នឹងប៉ុន្តែវាឲ្យផលវាឲ្យតាមហ្នឹងជាងទៅប៉ុន្តែវាគ្រាន់ថាបើកម្រិតតោសរបស់បុគ្គលពីរពួកហ្នឹងអត់អាចដូចគ្នាទេយល់ទេអត់ដូចគ្នាទេអញ្ចឹងមិញកណាចង់និយាយអីមិញអញ្ចឹងវាថាតើតោងនឹងពេលវេលាដូចថាកណាប្រើ
ពេលនេះទៅសម្រាប់បានពេលនោះក៏ខុសដែរយល់ទេតែបើកណាប្រាប់ថាអោះឥឡូវសម្រាប់មន់មួយអត់ប្រាប់ពេលវេលាអត់ប្រាប់អីទាំងអស់ហើយអត់ប្រាប់ដំបងប្រាប់ពាត់អីទាំងអស់ពេលណាក៏អ្នកប្រាប់ដាច់ដែរហើយអ្នកសម្រាប់ក៏ដាច់យើងក៏បានដាច់ដូចគ្នាឥឡូវទី3ត្រេទី3មិញវាពេលវេលាណាទី3គឺកាលពីកាលតែអោះកាលរួចហើយទី3គឺអីឱកាសឱពេញតួឱកាសមិនមែនពេលច្រឡោះទេណាអ្នកខ្លះគេថាមានឱកាសភាសាខ្មែរយើងវាពិបាកដែរមានឱកាសនេះមានអីតែម៉េចមានដូចថាមានពេលដែលត្រូវទទួលបានឬក៏ពេលនោះវាស័ក្តិសមនឹងទទួលបានអាហ្នឹងឱកាសតែឱកាសក្នុងន័យនេះមែនទេនៃក្នុងន័យបណ្ណតិបានមែនទេដូចឱកាសក្នុងទីនេះគឺសម្ដៅទៅលើឱកាសលកាសអីដូចយ៉ាងយើងតែងប្រយោគហ៎កាលឱកាសក្នុងសំណេសម្ដៅលើអីអ្នកសំណេគឺទីតាំងគណៈទីតាំងទីកន្លែងអញ្ចឹងឱកាសក្នុងទីនេះសម្ដៅទៅលើអីសម្ដៅទៅលើកន្លែងស្រុកឡូតដល់មកសម្ដៅទៅលើទីកន់កន្លែងហើយយើងបើកវងកញ្ចក់មកស្រុកនិគមមិនដាក់ស្រុកនិគមបានទេស្រុកព្រៃផ្លូវបំបីផ្លូវអីហ្នឹងតាមផ្លូវលើចុងឈើនៅក្នុងទឹកអាហ្នឹងគាត់តែជាឱកាសហើយណាដូចយើងខ្វាទៅឆ្លោញឯងនៅក្នុងទឹកឯងក្នុងទឹកក្នុងផុកទៀតអាហ្នឹងគឺជាឱកាសដែរវាទៅឆ្លោញគ្នាដល់គ្នានៅដល់ក្នុងផុកឯងក៏កាយនេះមកទៀតដូចទង់អីណាវានៅក្នុងទឹកឯងនៅក្នុងផុកទៀតតាមទៅយកទៅបានអាហ្នឹងចាក់ទៅនៅឱកាសហើយគឺថានៅកន្លែងណាក៏មិនរួចពីកណ្ដាប់ដៃយើងអញ្ចឹងណាវាអញ្ចឹងជួយម៉ោងច្រើន9នៅ1ម៉ោងណារៀន9 10នាទីបាទលេងសោះតែឥឡូវយើងនិយាយកាត់អានេះតិចហើយចាំគណៈរៀនប៉ណ្ណឹងហើយចាំស្អែកយើងអធិប្បាយពាក្យថាបណ្ណអធិប្បាយមានន័យថាម៉េចគណៈឱកាសហ្នឹងជាទីកន្លែងណាមានស្រុកមាននិគមមានអីអីចឹងទៅហើយអីទៀតទៅតងនឹងអីអាវុធណាត្រេទី4មកអាវុធយើងដឹងហើយមិនបាច់ប្រាប់ក៏ដឹងដែរមានកំភ្លើងមានដាវមានលំពែងមានកបិតមានបំណុងមានដុំថ្មមានថ្នាំពឹសអាវុធក៏ជាថ្នាំដែរថ្នាំក៏ជាអាវុធដែរដូចថាសម្រាប់ដោយថ្នាំអំពលអីចឹងទៅហ្នឹងក៏តើតងនឹងអាវុធដែរយល់ហើយនឹងអាវុធទីប្រមាណទី4ណាទី5អាវុធនឹងដឹងអាវុធនឹងស្អីខ្លះគ្រឿងបរាហាគ្រឿងបរាហាដាក់ថាសម្ដៅទៅលើគ្រឿងប្រហារផ្សេងផ្សេងនេះដាក់ដាវរឿងចិត្តមានដាក់ខ្ទេចដាក់ដាវតាមវិជ្ជាយៈថ្មីដាក់ហើយហើយនៅអីទៀតទី5អរិយាបថទី5អរិយាបថហើយដល់អរិយាបថអរិយាបថសំដៅទៅលើអីមានដឹងហ៎គឺការចាក់ការកាប់អីហ្នឹងសម្រាប់ដោយការចាក់កាប់អីហ្នឹងណាតើអរិយាបថសំដៅទៅលើពិធី
សំដៅទៅលើវិធីនៃការសម្លាប់ដូចថាដោយការចាក់ដូចកណាងនិយាយមិញមូលកមូលអីហ្នឹងណាច្បាច់មាត់ច្បាច់អីនឹងដោយកាយវិការសម្លាប់អេអាហ្នឹងមែនទេកណាច្រឡំច្រឡំហើយមើលកិរិយាពិសេសកិរិយាពិសេសបានចាក់កម្មបានចាក់កាប់អាកអីចឹងទៅអិរិយាបថដូចយើងប្រើដូចកណានិយាយមិញចឹងដូចចង្អុលឬក៏ធ្វើកាយវិការដូចជាប្រើពាក្យសម្ដីពោលប្រាប់អាហ្នឹងអិរិយាបថលុបវិញលុបបន្តិចកណាច្រឡំមិញមើលត្រូវហ្នឹងហើយអិរិយាបថសម្ដៅទៅលើកាយវិការនិងពាក្យសម្ដីពោលជាដើមគឺថាវិកណានិយាយមិញថាបង្ហាញពីអិរិយាបថទៅចង់សម្លាប់មិញមិញចឹងណាអិរិយាបថហ្នឹងតើគេយ៉ាងពិសេសអាកន្លែងចាក់កាច់កច្បាច់ច្មោះឯណាហ្នឹងបានគេយ៉ាងពិសេសសម្រាប់លើគេយ៉ាងពិសេសកណានិយាយយូរយូរវាវែងច្រឡំខ្លួនឯងណាគេអិរិយាបថហ្នឹងសម្រាប់ទៅលើកាយវិការពាក្យសម្ដីពោលប្រាប់អីចឹងណាគឺថាទៅប្រើឲ្យសម្លាប់ដូចកណានិយាយមិញចឹងប្រើឲ្យសម្លាប់ប្រើឲ្យចឹងទៅជួបគ្នាក្រោយនិយាយពីបាណាទៅបានម្ដងទៀតបញ្ចប់2ថ្ងៃចប់មកសិក្ខាបទបានមិនយូរពេកខាតពេលយើងត្រូវរៀនអភិធម្មទៅណីតទៅទៀតរៀនមេរៀនសំខាន់កិរិយាវិសេសកិទី6កិរិយាវិសេសត្រេទី6កិរិយាវិសេសហ្នឹងក្នុងត្រូវចាំទាំង6ហ្នឹងមិនមែននៅក្នុងប្រយោគទីប្រមាណនេះគឺប្រយោគទី2ណាគឺអនតិកៈកិរិយាវិសេសកិរិយាវិសេសណារបៀបសម្លាប់និយាយទៅថារបៀបសម្លាប់ណារបៀបសម្លាប់ដោយការចាក់ចាក់សម្លាប់របៀបដាក់ថ្នាំដាក់អីចឹងទៅឬក៏អាកមូលកអញ្ចឹងហីញិចក្បាលដូចនេះដូចស្អីគេញិចក្បាលអីគេអីគេដូចយើងវាយមួយអញ្ចឹងវាយផាច់កពិតអញ្ចឹងអាហ្នឹងគេយ៉ាអានេះហីគេយ៉ាពិសេសហីហើយក៏ផ្ទះវាយមូលតប់អីចឹងទៅដូចកែបចាំបោកភោះអញ្ចឹងអាហ្នឹងគេយ៉ាពិសេសហីសត្វតដាច់ទាំងអស់បានអធិប្បាយប្រភេទទាំងអស់ហើយកណានិយាយមិញហ្នឹងទាំងអស់ហ្នឹងទាំងប្រយោគទី1រហូតដល់ទី6ហើយអនតិកៈហ្នឹងវាមានប្រមាណកំណត់ហ្នឹងមានដែនកំណត់6ហ្នឹងទៀតនិយាយទៅគឺនិយាយពីវិធីសម្រាប់ឲ្យដាច់បានអធិប្បាយតែម្ដងរបៀបប្រើវិធីសម្រាប់ណាហើយចាំស្អែកម៉ោងតដែល8 9ដែលហ្នឹងយើងតកតងនឹងសំណួរសួរចំណុចសំខាន់សំខាន់ពាក្យកលើកលើសតកតងនឹងបាណតិបាតព្រោះធ្វើម៉េចត្រូវវាម៉េចហ្នឹងជារបៀបសម្លាប់កិរិយាពិសេសហ្នឹងគឺរបៀបសម្លាប់ហើយស្អែកហ្នឹងយើងរៀនតកតងនឹងពាក្យអធិប្បាយខ្លះខ្លះមកយើងរៀនតែប៉ុណ្្នឹងយើងឲ្យតិចតិចឲ្យចាំខ្លីខ្លីវានឹងបានច្រើនដែរថាហ៎ហ
ថ្ងៃទិញចាំតាមួយចំណុចក៏បានដែរណាអានេះទុនបាច់អង្គបាច់អង្គណានៅអង្គទៀតនៅអង្គអត់ទេនៅតែអង្គមួយទៀតទេដែលច្រើនជាងគេផុតដល់ទៅនិយាយតិចតិចទេថ្ងៃនេះគណនិយាយឲ្យច្រើនដោយសារតែថ្ងៃក្រោយក្រោយទៀតអត់មានទេគ្រាន់តែយើងនិយាយពាក្យរាយនិយាយពាក្យកលឹះដែលយើងត្រូវចេះតែថាបាណាតិបាននឹងវាមិនខ្លះហើយនៅនិយាយពីតោសនឹងនិយាយតោសរបស់បាណាតិបានទៀតតោសច្រើនតោសតិចហ៎អាមិនបានច្រើនមិនបានតិចនឹងយើងត្រូវរៀនស្អាតតទៀតណាប៉ុណ្ណឹងយើងសូត្រធំតិចណាទុក្ខបតាចនៈទុក្ខភយាបតាចនៈភយាសោកាបតាចនេសោកាអន្តសាពេបេបាណេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសត្វបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបានភ័យទៅដែលដល់ហើយនៃសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីតើហងណាមុនសម្រាប់ញាតិញោមស្អាតបានប្រមាណអ្នកទេហើយចម្រើនពលលាញាតិញោមតែប៉ុណ្្នឹងទៅចោះសេគុណអូអញ្ចឹងអឺ